អគ្គលេខាធិការបកកុម្មុយនីសវៀតណាមបរោះខ្លាំងឃ្វៀនភូចុងទទួលមរណភាពក្នុងវ័យ80ឆ្នាំ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេមេដឹកនាំបកកុម្មុយនីសវៀតណាមលោកឃ្វៀនភូចុងបានទទួលមរណភាពក្នុងវ័យ80ឆ្នាំនៅថ្ងៃសុក្រទី19ខែកក្កដាបន្ទាប់ពីកាន់តំណែងដ៏មានឥទ្ធិពលបំផុតអស់រយៈពេល13ឆ្នាំគណៈបកកុម្មុយនីសវៀតណាមបានអះអាងនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅលើគេហទំព័ររបស់ខ្លួនថាលោកឃ្វៀនភូចុងបានទទួលមរណភាពនៅពេលរសៀលថ្ងៃសុក្រទី19ខែកក្កដាដោយសារភាពចាស់ជរានិងជំងឺធ្ងន់ធ្ងរសេចក្តីថ្លែងការណ៍បានដកស្រង់ព័ត៌មានពីក្រមវិទ្យាសាស្ត្ររបស់លោកចុងថាលោកបានទទួលមរណភាពបន្ទាប់ពីរងការយាយីដោយជំងឺអស់មួយរយៈបើទោះបីជាត្រូវបានព្យាបាលដោយអស់ពីដួងចិត្តដោយបរិវត្តសមភាពនៃសាស្ត្រាចារ្យវេជ្ជបណ្ឌិតនិងអ្នកជំនាញផ្នែកវិទ្យាសាស្ត្រឈានមុខក៏ដោយថ្វីត្បិតតែជាផ្លូវការវៀតណាមមិនមានមេដឹកនាំកំពូលក៏ដោយប៉ុន្តែលោកគឺជាអ៊ីស្រាជនដ៏មានឥទ្ធិពលបំផុតរបស់ប្រទេសនេះក្នុងនាមជាអគ្គលេខាធិការបកនិងបានកាន់តំណែងដ៏មានឥទ្ធិពលនេះចាប់តាំងពីឆ្នាំ2011សូមជម្រាបថាលោកចុងទទួលបានអាណត្តិទី3នៅឆ្នាំ2021ខណៈមេដឹកនាំគណៈបកកុម្មុយនីសស្ដេចទី1រូបនេះត្រូវបានបន្តតំណែងបើទោះបីជាច្បាប់កំណត់អ្នកកាន់តំណែងត្រឹម2អាណត្តិក៏ដោយភាពរឹងមាំរបស់លោកនឹងឥទ្ធិពលនយោបាយដ៏សំខាន់នៅក្នុងជួរគណបកដែលលោកបានគ្រប់គ្រងប្រទេសវៀតណាមជិតកន្លះទសវត្សរ៍លោកចុងដែលពោពេញដោយទ្រឹស្ដីលទ្ធិម៉ាលីនីននិយមថ្មីៗនេះបានលើកកម្ពស់ទំនាក់ទំនងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកជាមួយនឹងការទូតដើមរុស្ស៊ីនៅក្នុងគោលនយោបាយការបរទេសលោកចុងបានតស៊ូមតិមានមិត្តកាន់តែច្រើនសត្រូវកាន់តែតិចខណៈដែលមានភាពបត់បែនដោយរុស្ស៊ីវៀតណាមលើកសហរដ្ឋអាមេរិកឡើងឋានៈការទូតខ្ពស់បំផុតដូចជាមួយចិនរុស្ស៊ីឥណ្ឌានិងកូរ៉េខាងត្បូងវៀតណាមក៏បានធ្វើជាម្ចាស់ផ្ទះទទួលប្រធានាធិបតីរុស្ស៊ីលោកខ្លាឌីមៀពូទីនកាលពីខែមិថុនានិងបានដំឡើងឋានៈការទូតដល់កម្រិតខ្ពស់បំផុតរបស់ប្រទេសជប៉ុនកាលពីឆ្នាំមុនគណៈបកកុម្មុយនីសវៀតណាមបានបញ្ជាក់កាលពីថ្ងៃប្រហោះទី18ខែកក្កដាថាប្រធានាធិបតីដែលទើបជាប់ឆ្នោតថ្មីថ្មោងលោកតូឡាំបានចូលកាន់តំណែងជាប្រធានបកកុម្មុយនីសជំនួសលោកចុងកាលពីថ្ងៃទី18ខែកក្កដាយ៉ាងណាគណៈបកនឹងត្រូវសម្រេចចិត្តថាតើលោកឡាំនឹងបន្តធ្វើជាអគ្គលេខាធិការស្ដីទីគណៈបករហូតដល់អាណត្តិបច្ចុប្បន្នសម្រាប់តំណែងនេះផុតកំណត់បន្ទាប់ពីសមាជបន្ទាប់នៅឆ្នាំ2016ឬយ៉ាងណាឬតើខ្លួននឹងត្រូវជ្រើសរើសបេក្ខជនដឹកនាំថ្មីមុនពេលក្នុងជួរបករបស់ខ្លួនយ៉ាងណាលោកឡាំដែលជាអតីតប្រធានសន្តិសុខផ្ទៃក្នុងត្រូវបានគេមើលឃើញយ៉ាងទូលំទូលាយថាជាបេក្ខជនកំពូលដើម្បីជំនួសលោកចុងសូមរំលឹកឡើងវិញថាលោកឃ្វៀនភូចុងបានទទួលការអប់រំនៅសហភាពសូវៀតហើយនៅឆ្នាំ2017លោកចាប់ផ្ដើមប្រើកណ្ដាប់ដៃដែកបោះសម្អាតអំពើពុករលួយខណៈមន្ត្រីរាប់រយនាក់ត្រូវបានស៊ើបអង្កេតពីបទពុករលួយនិងជាច្រើនអ្នកទៀតត្រូវបានបង្ខំឲ្យលាឈប់និងលាលែងពីតំណែងរួមទាំងរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីប្រធានសភានិងប្រមុខរដ្ឋចំនួន2រូបទៀតផងដែរFAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ